Нет. បានអត់មេមេខ្ញុំគាត់បងសំណាញ់ណាបងប្អូននេះឡោមជូរទៅពលឹតចាក់សំណាញ់ចាក់ពីទឹកស្ទងបងប្អូនខ្ញុំថ្ងៃនេះមកស្រែខ្ញុំមកជីកក្តាមធ្វើម្ហូបហុកនឹងខ្ញុំបាទខ្ញុំតែជីកហើយបងប៉ារត់ក្រុមនឹងប៉ារត់ខេមទេពីទៀតខំកាយនឹងស្រស់ទៅចាប់បើហ្នឹងក្តាមអ
អាមួយទៀតហើយបងប្អូនអឺមកស្រែទីក្តាមបាននឹងហេទីក្តាមធ្វើហូបអើយខ្ញុំទីក្តាមបានហើយខ្ញុំយកទៅធ្វើហូបឯណាបើខ្ញុំហត់ហើយខ្ញុំបែរឯងឥឡូវក្តាមយើងជីកបានហើយឥឡូវយើងចាប់ផ្ដើមបកក្តាមបងប្អូនដាក់ក្នុងក្រុងនេះជាទូរមកណាហើយហ៎យើងមិនតាមណាហើយវិញដាក់វិញមកពីហងទៅហងហងអូបងប្អូនអើយក្តាមយើងសុទ្ធតែខ្លាញ់ណែបងប្អូនមើលនេះអូយល្អល្អណាបងប្អូនយកកុំណាត់វិញហេយកអាចយកអាចអានអឺគឺត្រៃបងប្អូនអានេះខ្ញុំធ្វើត្រៃសន្តោខាងនោះក្តាមធំជាតិធំជាតិបងប្អូនឥឡូវក្តាមរបស់យើងបានបោរួចហើយបងប្អូនតោះយើងនឹងនេះលាងយើងគ្រឿងយើងក៏បានលាងរួចអស់ហើយបងប្អូនលើចាប់ដើមហាន់គ្រឿងដើម្បីយកមកបុកគ្រឿងដូចយើងមានដូចជាបាក់ត្រីម្ទេសល្មៀតរំដេងស្លឹកក្រូចហើយនឹងម្ទេសក្រហមចោះចាប់ដើមយើងអញ្ចឹងគ្រឿងយើងហាន់រួចហើយចាប់ដាក់បុកបងប្អូនបុកហើយមកបងប្អូនយើងមកបុកចុងផ្ដៅបងប្អូនហើយនេះមៀងខ្ញុំអ្នកបុកឲ្យយកកែបុកចុងផ្ដៅរបស់យើងវារៀងវិញបន្តិចបងប្អូនយកមកឆាបរៀងវារៀងវិញបន្តិចដែរតែវាឆ្ងាញ់បងប្អូនចុងផ្ដៅបងប្អូនចុងផ្ដៅគ្រឿងយើងបានបុករួចហើយតោះយើងចាប់ផ្ដើមឆាដាក់ត្រីអ
នៅស្រុកស្រែយើងអត់បាននេះទេបងប្អូនអើយមែនច្រកថងខ្ញុំធ្វើបងប្អូនយើងចាប់ដាំដាក់ស្គរដាក់ប៊ីចេងយកទៅធ្វើមីដាក់ចូលបាត់ទៀតដាក់ប្រេងខ្យងទឹកត្រីចាប់ដាំដាក់គ្រឿងចូលដៃចូលបងប្អូនចុងផ្ដៃរបស់យើងយើងដាក់ទឹកថែមបន្តិចចាប់ដាក់ដាក់តាមចូលបងប្អូនឥឡូវស្ដាមបងយើងឆ្អិនហើយឥឡូវយើងចាប់ផ្ដើមដួសដាក់ថាបងប្អូនកណ្ដូបអត់បងប្អូនឥឡូវឆាគ្រឿងក្តាមចុងផ្ដៅរបស់យើងបានចានហើយបងប្អូនតោះយើងចាប់ផ្ដើមញ៉ាំទាំងអស់គ្នាលើដៃអាវយុទ្ធយោយោចាប់ផ្ដើមក្តាមបងប្អូនឆ្ងាញ់ទេរ៉ាហ្នឹងនេះជួយខ្ញោបបងប្អូនជាតាមបងប្អូនអើយនេះចុងផ្ដៅរបស់យើងបងប្អូនចុងផ្ដៅនេះរៀងរវិចតិចៗបងប្អូនលឿននេះបងប្អូនជាញ៉ាំដូចម្រះអញ្ចឹងអ
ចុងផ្ដៅនេះឆ្ងាញ់ណាស់បងប្អូនឆ្ងាញ់ឆ្ងាញ់ហើយបើហើយដិតដៃមួយឆ្ងាញ់ឆ្ងាញ់អត់ហឹងបងក្ដាមបងប្អូនមានណាឆាចុងផ្ដៅទេណាបងប្អូនហូបនេះទីមួយដែលខ្ញុំធ្វើញ៉ាំដៃបានឆ្ងាញ់ជាតិណាអ្នកពងមើលកំស្រក់ទឹកមាត់ណាជាតិណាបងប្អូនជាតិទៅតែមើលណាបងសិនទីថាទៀតបងប្អូនមានចង់ផ្ដៅបងប្អូនអាចកាប់យកមកឆាគ្រឿងក្តាមដូចខ្ញុំឆ្ងាញ់ណាបងប្អូនចង់ផ្ដៅយើងព្រិចឆ្ងាញ់មែនរៀបលី